ឆ្នោតហើយទៀតខ្ញុំឃើញថាគាត់ដូចជាមានភាពរីករាយទឹកមុខរីករាយនាំគ្នាតម្រង់ជួរយកសិលឹកឆ្នោតចោះឈ្មោះបោះឆ្នោតនឹងហើយអានេះយាយដែរបាទហើយមានអារម្មណ៍មិនដែរបោះឆ្នោតលើមួយខ្ញុំអត់បានបោះហើយមិនសមមិញហ៎នេះជាលើកទី1ដែរដែលខ្ញុំបានឃើញការបោះឆ្នោតដើម្បីរើសប្រធានគណៈកម្មការវត្តដោយយុត្តិធម៌បំផុតបាទព្រោះខ្ញុំដឹងថាប្រជាពលរដ្ឋខ្មែរទាំងអស់ដែលគាត់លោកពូលោកមីងដែលគាត់បានអញ្ជើញទៅវត្តហ្នឹងគឺបោះដោយគ្មានមនុស្សបង្ខំបាទហើយក៏គ្មានអ្នកណាចាប់ដៃគឺគាត់ស្ម័គ្រចិត្តដោយខ្លួនគាត់ហើយគាត់បោះដោយមនុស្សណាដែលគាត់ពេញចិត្តក៏គាត់បោះតែខ្ញុំបោះឲ្យដែរតាមពេលទៅខ្ញុំរំភើបមែនតើរំភើបក្នុងចិត្តមែនតើដោយសារខ្ញុំឃើញពួកគាត់ហ្នឹងគាត់ដូចសប្បាយមែនតើណាគាត់ទៅបោះឆ្នោតដោយថាតម្រង់ជួរអីហ្នឹងតាមធម្មតាចាស់គាត់តែងតែដូចគាត់នៅយូរចឹងទៅដូចគាត់ហត់គាត់ណាបាទគាត់នឿយហត់គាត់ដូចគាត់ដូចគាត់នឹងដូចថាយល់ថាគាត់ចង់ទៅផ្ទះទៅអីវិញចឹងណាដូចហត់ណាប៉ុន្តែមិនសមវិញអត់ទេដូចសប្បាយនៅនឹងហើយបោះឆ្នោតហើយមនុស្សក៏នៅនឹងច្រើនទៀតបាទហើយយល់មិនដែរហ្មងបរិយាកាសម្សិលហ្នឹងគឺមានភាពរីករាយមានភាពសប្បាយគឺជាបរិយាកាសដែលការបោះឆ្នោតនោះប្រកបទៅដោយសេរីភាពនិងយុត្តិធម៌ជាទីបំផុតហើយគ្មានអ្នកណាបង្ខំអ្នកណាហើយទាំងបេក្ខជនក្តីទាំងអ្នកបោះឆ្នោតក្តីគឺសប្បាយរីករាយទាំងអស់គ្នាហើយពេញចិត្តនឹងការបោះឆ្នោតទាំងប្រសងក្តីក៏លោកសប្បាយចិត្តដែរបាទហើយគឺជាការមួយដែលយើងទាំងអស់គ្នាគួរតែមានមោទនភាពដោយសារការជុំជ្រែងពីសមាជិកសមាជិកាវត្តទាំងអស់តាំងពីដើមមកដែលបានជួយឧបត្ថម្ភគ្រប់គ្រងវត្តត្រៃរតនារាមហើយគណៈកម្មការដែលមានទួនាទីបច្ចុប្បន្ននេះក៏បានជួយរៀបចំឲ្យមានការបោះឆ្នោតនឹងហើយក៏ជួយរៀបចំសម្ដាប់ធ្នាប់របៀបរបបក្នុងការបោះឆ្នោតនឹងឲ្យបានប្រកបទៅដោយភាពរលូនប្រសងក៏លោកបានខិតខំប្រឹងប្រែងទាំងអស់ហើយនឹងគណៈកម្មការគ្រប់ផ្នែកទាំងអស់នឹងក៏ជួយខិតខំដុតដៃដុតជើងហើយសមាជិកាថ្មីដែលទើបនឹងចូលឈ្មោះនោះក៏លោកសប្បាយចិត្តរីករាយនឹងចូលរួមក្នុងការបោះឆ្នោតនឹងបាទទោះនៅទីចិត្តក្តីទីឆ្ងាយក្តីដែលបានអញ្ជើញចូលមកកាន់វត្តត្រៃរតនារាមនឹងគឺសុទ្ធសឹងតែជាចំណោះជើងវត្តយើងទាំងអស់ដោយយើងមិនប្រកាន់ថាគាត់នៅមិននៅទីក្រុងឡូគាត់នៅឆ្ងាយពីឡូនៅចិត្តឡូឬមួយក៏នៅក្នុងឡូឲ្យតែអ្នកមកទីក្រុងឡូគឺសុទ្ធតែជាវត្តរតនារាមនឹងគឺសពតែជាសមាជិកសមាជិកានៃវត្តត្រៃរតនារាមរបស់យើងបាទហើយលោកក៏មានសិទ្ធិនឹងបោះឆ្នោតជូនគណៈកម្មការវត្តត្រៃរតនារាមយើងនេះដែរបាទបាទក្រៅពីនេះខ្ញុំមើលឃើញអីមិនមែននិយាយនេះដើម្បីនឹងសរសើរក្រុមអ្នករៀបចំនឹង5ទេក៏ប៉ុន្តែរបៀបរៀបចំការបោះឆ្នោតនឹងគឺធ្វើឲ្យមនុស្សកក់កុញនឹងអាចធ្វើចលនាបានស្រួលក្នុងការបោះទៅទៀតដូច្នេះខ្ញុំក៏មានការសរសើរយ៉ាងច្រើនថ្មីត្បិតតែពុំបានទទួលការសរសើរអំពីនៃអង្គប្រជុំនានាក៏ដោយប៉ុន្តែខ្ញុំនឹកឃើញថាដោយសារការរៀបចំរបស់គាត់មានអ្នកជំនួយការរបស់គាត់ដែលអង្គុយតាមតុទាំង3នឹងគឺថាបានខំធ្វើការដោយស្វិតស្វាញដើម្បីឲ្យការបោះឆ្នោតនោះមានភាពរលូនអញ្ចឹងឯងពាក្យរលូនបាទហ្នឹងហើយស្រួលទៅណែធ្វើឲ្យចលនាមនុស្សមនីដែលកក់កុញហ្នឹងมันមានការរាំងស្ទះឲ្យចិត្តហ្នឹងណែអត់តបប្រមល់ធ្វើឲ្យធុញទ្រាន់ក្នុងការបោះឆ្នោតនេះគឺថាបង្កើននឹងការសប្បាយរីករាយនឹងការជឿទៀតបាទដូច្នេះខ្ញុំណែសូមសរសើរដល់ការរៀបចំទាំងគណៈកម្មការរៀបចំការបោះឆ្នោតទាំងប្រជាពលរដ្ឋពុទ្ធបរិស័ទដែលគាត់ទៅចូលរួមហ្នឹងគឺថាគាត់មានការទទួលខុសត្រូវគឺថាគាត់ធ្វើឲ្យខ្លួនគាត់ដូចថាគាត់ control ខ្លួនគាត់ណាគ្រប់គ្រងខ្លួនគាត់ឲ្យមានដំណើរគឺថាឲ្យដំណ ্লাই នៃការបោះឆ្នោតហ្នឹងឲ្យវារឹតតែប្រសើរឡើងណាបាទដូចជាគាត់ទៅតម្រង់ជួរណាគាត់អត់ធ្មត់ក្នុងការទៅយកទៅចោះឈ្មោះបាទចោះឈ្មោះហើយយកกระดาษចោះឈ្មោះហ្នឹងទៅយកសិលឹកឆ្នោតទៀតទៅសុំសិលឹកឆ្នោតទៀតដូច្នេះវាពីរដំណាក់បើតាមធម្មតាគឺថាខ្ញុំសង្កេតឃើញថាយើងដូចថាមានភាពចិនណាយច្បုပ်ច្បល់ណាប៉ុន្តែមិនសមមិញគួរឲ្យកោតសរសើរគាត់មែនតើដោយនេះខ្ញុំយល់ថាដោយសារទឹកចិត្តគាត់ចង់ឃើញនៅភាពរុងរឿងណា
នៅក្នុងវត្តត្រៃរតនារាមហ្នឹងគឺថាគាត់បានស្រស់ដៃគ្នាល្អមែនទែនខ្ញុំដូចខ្ញុំនិយាយអញ្ចឹងថាខ្ញុំរំភើបមែនទែនគាត់ទទួលនៃរបៀបធ្វើការរៀបចំបោះឆ្នោតនឹងពីដំណាក់កាលមួយទៅដំណាក់កាលមួយទៅដំណាក់កាលមួយទៀត3ដំណាក់កាលទៅមកដល់ទៅដល់ហឹបឆ្នោតគណៈកម្មការយើងនឹងបានព្យាយាមនឹងពន្យល់នឹងជួយសម្រួលនៅរបៀបបោះឆ្នោតដោយចាត់ចែងឲ្យមានជាតុក3តុកណាណាដូចបងអូនមានប្រសាសន៍អញ្ចឹងដូចបងមានប្រសាសន៍អញ្ចឹងគឺមានតុកទី1តុកទី2តុកទី3ហើយគណៈកម្មការដែលមានអ្នកជំនួយការតាមតុកនីមួយនីមួយនឹងគឺធ្វើការឲ្យអស់ពីសមត្ថកិច្ចសមត្ថភាពដើម្បីជួយសម្រួលឲ្យដំណើរការនៃតុកនីមួយនីមួយនឹងមានភាពរលូនពីតុក1ទៅតុក1រហូតដល់តុកទី3ដែលជាតុកបញ្ចប់ហើយជាពិសេសតទៅទៀតហ្នឹងគឺទាំងប្រសងហ្នឹងក៏លោកពេញចិត្តលោកសប្បាយលោកគង់នៅរហូតដើម្បីជាសាស័យជាអធិបតីនៃការបោះឆ្នោតនេះបាទលោកបានស្វាធ្យាយទយន្តោជូនចំពោះបេក្ខជនបេក្ខនារីរបស់យើងចំពោះហឹបឆ្នោតរបស់យើងដែលមិនទាន់បានចាក់សោបើកដើម្បីរាប់លោកប្រសង2អង្គលោកបានជួយរាប់សញ្ញាឆ្នោតដើម្បីបញ្ជាក់ប្រាប់ថាប្រកបជាឈ្មោះបេក្ខជននេះបានគេបោះឲ្យបេក្ខជននេះបានគេបោះឲ្យហើយបន្តមកទៀតក៏មានប្រសង់នឹងលោកបានស្វាធ្យាយជាយន្តតោបន្ថែមទៀតចំពោះបេក្ខជនដែលបានទទួលសម្លេងច្រើនជាងគេបាទដូច្នេះឃើញថាប្រសង់លោកបានចូលរួមណាជួយអបអរសាទរចំពោះការបោះឆ្នោតដែលបានប្រព្រឹត្តទៅកាលពីថ្ងៃម្សិលមិញនេះណាបាទដូច្នេះគឺទាំងអស់គ្នាគឺទាំងក្រហមទាំងប្រសងហ្នឹងគឺដុតដៃដុតជើងជ្រុំជ្រែងបាទដុតដៃដុតជើងជ្រុំជ្រែងហើយបញ្ចេញនៅភាពរីករាយនិងមានមោទនភាពចំពោះកិច្ចដែលយើងបានធ្វើដើម្បីវត្តអារាមរបស់យើងនេះបាទបាទហើយកាលពីម្សិលមិញនេះខ្ញុំក៏នៅក្នុងពេលដែលក្នុងពេលបន់ផ្កាប្រាក់នោះណាខ្ញុំក៏សង្កេតឃើញថាមានពុទ្ធបរិស័ទអាចារ្យហើយនឹងគណៈកម្មការមកពីវត្តពលិពុទ្ធចៈចូលរួមផងដែរបាទហើយលោកអាចារ្យមកពីវត្តពលិពុទ្ធចៈក៏គាត់ចូលរួមធ្វើជាអាចារ្យបនផ្កាប្រាក់កាលពីម្សិលមិញហើយខ្ញុំថែមទាំងបាននិយាយជាមួយបងម្នាក់ដែលជាគណៈកម្មការវត្តពលិពុទ្ធចៈផងគាត់បានប្រាប់ខ្ញុំថាគាត់សប្បាយរីករាយមែនទែនបាទហើយគាត់ចង់ឲ្យមានកិច្ចសហ